ពោចម្រើនពោខ្ញុំថ្ងៃនេះអត់បានឡាយតបតអីជាមួយដៃគុនគូសុភអីឡងសុភទេនោះតំកោសាងនោះពុទ្ធរូបនោះពុទ្ធរូបសាងកដាលកដៅខ្ញុំយល់ថាម៉េចនោះត្រូវមិនត្រូវគោមកូនសាងពុទ្ធរូបកដាលកដៅពុទ្ធរូបផ្សេងខ្ញុំដល់បើនៅប្រទេសភូមាអាត្មាធ្លាប់ឃើញគេធ្វើដែរតើពុទ្ធរូបប៉ុន្តែពុទ្ធរូបនៅប្រទេសភូមាគេធ្វើតែមួយមួយទេក្នុងវត្តហ្នឹងគេមានតែមួយហើយមានតែមួយហ្នឹងគេដាក់កន្លែងដូចតម្កល់ដូចតម្កល់ឡើងដាក់ពេជ្រដាក់មាសហ្នឹងគេធ្វើបលាំងធ្វើអីតាំងផ្កាតាំងអីសម្អាតដល់ស្អាតហ្មងណាដល់ពេលយើងការសាងពុទ្ធរូបរបស់គេមិនជាការប្រមាទទេគេធ្វើតែមួយ1000 2000អង្គធ្វើពុទ្ធរូបតែមួយគ្រប់ទៅចំណែកខ្មែរយើងធ្វើពុទ្ធរូបតាមរបងវត្តក៏មានដែរអត់តែមានកន្លែងបតុកបានគេធ្វើនៅវត្តអីនៅសៀមរាបស្មារតីទៅអាតាមរបងវត្តហ្នឹងលេងធ្វើពុទ្ធរូបហ្មងយកពុទ្ធរូបដាក់តាមទៅជាក្បាច់ហ្មងដូចក្បាច់ដបងអូចប់ហ្មងហើយអ្នកគ្រប់ពុទ្ធសាសនាអីអញ្ចឹងពុទ្ធសាសនាហ្នឹងថាពេញពេញតែមន់ពុទ្ធសាសនាគ្រប់ពុទ្ធសាសនាប៉ុន្តែមិនដឹងពុទ្ធសាសនាមានន័យតែម៉េចឲ្យគ្រប់គ្រប់យ៉ាងម៉េចការប្រតិបត្តិជាមួយពុទ្ធហ្នឹងយ៉ាងម៉េចព្រះធម៌ហ្នឹងយ៉ាងម៉េចអត់ដឹងហ្មងដឹងតែពីរឿងកសាងហ្នឹងហ្មងបណ្ណាងបច្ច័យគ្នានេះរឿងកសាងនិយាយចឹងគេក្តៅទៀតណាតែអាត្មាលោកនេះនិយាយរឿងកសាងថាកសាងមិនត្រូវគេមួម៉ៅទៀតណាណាអ្នកមួម៉ៅមិនមែនលោកឯងកុហកអ្នកមួម៉ៅតែយើងនៅប្រើប្រាស់សេនាសនៈគាត់ឲ្យគាត់ថាគាត់ថាឲ្យគាត់កសាងទៀតចង់ប្រាប់គាត់ថាវាមិនត្រូវនៅមួយខ្លងទ្វារឡើងឡើង4មានវត្តអាត្មាចម្លៃខ្លងទ្វារអីមិនខ្លងទ្វារ4ឯងច្រឡំដងតុងនោះពីរនោះលោកមកពីខាងណាទេគេយល់ឃើញថាវាត្រឹមត្រូវគេធ្វើពីរទៅអានោះពីដើមទៀតពីរនោះអាលឿងលឿងនោះវាហៀននឹងបែរមុខទៅទៅកើតចំណែកក្លោងទ្វារអានេះដងតុងពីរបែរមុខទៅត្បូងវត្តអាត្មាសឹកព្រៃណាពីដើមឡើយវាលស្រែទៅតែមិនលុបដីលុបអីទៅនោះនៅវាលសត្វទៅដបងចាំមើលថ្ងៃណាមួយអាត្មាដើរទៅខាងក្រៅឡាយម្ដងពេលល្ងាចដីធំទៅដបងនោះសត្វតាដាំថ្នោតភូមិអាត្មាគេភូមិដងគាត់អត់មានដងទេមានថ្នោតនឹងយ៉ាងម៉េចនេះអននេះហៅភូមិដងរកដងបានចាំមើលអាត្មាចូលទៅក្នុងវិហារឡាយអញ្ញុំមើលរូបពហិរកំនូបន្តិចកំនូស្រុកថ្មវត្តថ្មស្អាតណញុំកំនូមិនដឹងថាមានវត្តណាស្អាតឲ្យជាងនឹងច្រើនវត្តទៀតមិនដឹងតែអាត្មាធ្លាប់ដើរមើលតាមវត្តកំនូមិនសូវល្អនៅវត្តថ្មនេះជាងស្នាដៃល្អគូវិបុរាណវាដូចថារូបរស់រវើកដែរណាវាមិនណាស់ណាទេធ្លាប់ឃើញកំនូនៅវត្តនេះមួយដែលស្អាតដែរនៅវត្តពុទ្ធដុលសំធឿនកំនូដូចក្បាច់អង្គរនេះរូបស្អាតតើគេបកកែគូដែរណានេះចាតែការដបងគេយករូបថតលោកមកគូតាមសគុតបាត់ហើយនេះចាតែការទី2នៅសល់សម្បត្តិទ្រពជាប់ត្រឹមជាងណាសម្បត្តិចាតែការហើយក្រោយជាប់ជាងយ៉ាងបានជាអ្នកខ្លះគេប្រាថ្នាកុំឲ្យកើតជាចាវាស់កើតចៃតកាយ៉ាងហ្នឹងនេះចៃតកាទី3ប៉ណ្ណឹងជាប់ទៅរូបទេខ្ញុំសឹកបាត់ហើយយកប្រពន្ធបាត់ហើយនេះនេះកូននេះថ្ងៃមុនយកប្រពន្ធក្មេងខ្លួនឡើងចាស់ប្រពន្ធហាក់ជាអាយុ16យកមកជាមួយខ្លួនជិះមកវត្តមកប្រគេននឹងហានទៀតណាមកដើរអ្នកនៅវត្តនេះហើយជាបោះទៅជាវត្តណាចាតកាសឹកយកពូនបាត់អូស្ត្រាលីពីដើមឡើយនៅស្រុកខ្មែរធម្មតាខ្ញុំចេះទេចេះអីចឹងទេកោកកោកកោកទៅគេយកទៅមួយទៅភូមិអាត្មាអញ្ចឹងឲ្យតាអ្នកណារៀងចេះទេបន្តិចអ្នកនៅអូស្ត្រាលីហ្នឹងធ្លាប់នៅខ្មែរនោះគេប្រមូលគ្នាយកលោកទៅទៅអស់4ហើយតាខ្ញុំវត្តអាត្មាទៅអស់4ហើយ
từ môi đồng bóng sạc từ lực tí bí sạc tiệt từ lực tí bấy sạc tiệt vì lực tí bốn nơi mùi toàn sạc này. Cầm nô bê đường chăn tí chạy đi sạc bạc ơi chạy tê ca này nơi bà chăm mẹ nâng này lúc nơi cột lúc mê này. Ủa mơ khơi nhất sâu nữa, nó khơi nhất sâu nó ghi đùm nàng rô bong kê chay bật thiết bà đẹp nó biên tới nữa bà thịt xinh xinh kì mà vô bật thiết bật bột thiết bật bột nên dây bì rương bật sâu nên bầm bìa mên bật sâu đi, vô sọt nó nên bong bật sâu nô xong này rất vì sai rip ca nô tốt ri hôl trả đằng bảo phanh như vậy kỳ nếu bảo niệm vầm bìa nếu từ sau này thọ than ta vật tầng trong vinh nếu hai ta chạy tàu răng kẹt tân được ba sòng này bèo thòn tương lai một bị chung nhé đại miền can nát tục môn ta ta chỉ nhận ban áp nhiên này, rụt cái đầm nàng, nè nè chọn tiệm sâu cả thoại chẳng hạn, sâu cả mặt tập viện, ông chăn ăn đang hơi bệnh đập biển, à trong nước miền cao vô khóc chớ đấy nhung, à rừng nè chọn tiệm sâu cả này, cái thằng nè chọn tiệm sâu cả đang thơ chịu ông chăn ban ông slap tới, ban ông bệnh đập biển tới, cả ruột ra chịu tạm bất mến đấy nhưng ông trở tại bệnh nó biến lắm nè đi chân tẹo sâu có đã nâng thơ chẳng hạn bởi kênh trong trói ông ta xa là chẳng hạn này ấy nâng miền phòl chứ đó nè chẳng hạn phí đây là thà cốt thà miền phòl chứ đó xâm rạp nẹ thoái đầu bộ tìm mối chẳng hạn điên sổ chia tà thoái bộ ông về đẹp ông môn trả đấng nè đợi chẳng hạn là miền phòl chứ đó mùi chết chẳng hạn tại thoái bộ ông bệnh nó biến lắm hai bên đây nề chọn tẹo sâu cả năng phai chẳng hạn bia tây và đa đã xa được chiết tập châu chưa đơn về đã về chẳng thưa ơi hà năng về miền cầm lang phẳng bị khổ xem xem ai chán bá này bàn tròn ơi khổ chán nhôm khơi cả la cà rô nữa này nên tao xây má này tạm bớt xây má nông bia kiếm ai thời chẳng để tam vì đây bỏ bia nữa cả thơ xây má chẳng khổ tao này cả cọp tao xây má cả đào bia chẳng khổ ở đây và nó tạm bọt xanh xanh đại xây ma vậy giờ đồng thơ mô mà đã cái đào kia chứ hót ra cái nó khô viên đây bọt bẻ nó mềm chỉ xây ma thế nó này đồng tông pi tiết là nhộm đây nè đây này có sang ra đồng thơ mô nhé tạm chùm nửa pi ní nè đằng nà nà kia bọt có bài có sang nữa đồng tông ấy. Ồ, lôi mình tách cho nhóm đông tốt nè. Đông thmo nè. Mà chết đấy rồi. Mà cửa xa bà năng. Cho bà mập hùng mà rơi cửa xa, bọn cửa xa. Bà sẵn thơ chết đầy tăng ổ bình. Đầy khám ái rực bà nhóm. Rồi lại nơi lên bạn nè. Nhưng cậu đang chơi thma nơi nè. Đang lại nâng thật chạy sửa. Ở dây ta còn toàn mơ nhôm có từ tia vinh rực mình còn mơ mà xá và còn từ thơ mà hộ bài tức đấy tùm cha mấy cha sao mình sang không phải hiền chẳng
ลูกคลายขมเอาโยมอารมณ์สังไปเฮียตามประตูไปเฮียนักไอ้นักบ้านต้องโยมไปเฮียนั่นคือเหมือนเธอนำใบเอาไว้ไปเฮียเธอนำใบลงนั่นต่อไปเฮียนะปั้นโดยธรรมชาติอย่างโยมกัดมือโยมโจลโยมมือเคลียร์ธรรมทอดมาหย่อนสตอร์รูปเปรี้ยนั่นเราไปยังได้ไปเฮียยังได้เชิงต่อนะใบกระบาลต่อนะได้เชิงต่อนะเอายังกระรูปเปรี้ยนั่นได้เชิงกระรูปอ้อนมีการเต็มการเลยงี้ช่วยงี้สดามเขาอยู่รูปเรียลหลงจังไอ้สังไอ้น้าเจตกระองจีบบอลเตอร์หลงดอกจีบบอลดอกไอ้สังนี่แหละสอกสับยังไอ้ครูนเตอร์เตอร์ใบกระบาดดักเปรียงติดดักเชิงติดกบ้าหนุ่มเราไปยังนายพี่เอ็มการได้ตัวเธอตอมนายวิจารุ่นจังหนูวิลาธมาเคยกันแล้วธมาได้ก่อนหนูวิลานะโน่กอดนะโยมโยมเข้มวัดตาโน่กอดขึ้นมาเวียนนำกายได้ทมไปสลาชันนอยกันนำบ้านนะกอดนอยกันนำบ้านเจอสมนายไปยกโยมทอนายไปยกนั่งกอดขึ้นมาขยันเรือเชอร์ปีสลาเรียนโยมมาเถอะนะสลาเรียนธรรมะทอดมันเนี่ยเรือเชอร์นะโยมมาเถอะเมืองเงียบบ้านนะโยมมาตะเจาะสู้นะนักไล่นั่งตีมวยก่อสร้างใบจะได้ฉลาดผมเอาละเชิญจ้าจ้าไปเกณฑ์น้องก่อสร้างจำนายเต็มคอยเตยกรมสลายเพลิงใช้กรมโตจัดไอ้ตอนนาตอนนี้ใบจะเรียบจอมเชิญเนินจังจังเตยเตยไปเลยมาวิ่งกรมใบจะเรียบจอมไอ้เมียนอปการะเชิญหน่อยน้องเนินมันจอจมเปียมันห่วงให้ฉลาดคอยเตยกรมสลายก่อสร้างก่อจำนายลุยเต็มจังตนาก็ใบเรียบจอมมาวิ่งก็ใบตกดะว่าจังโจลสรุปไปเลยโยมมาจองดดจองพลายก็มสลายใบเธอใบบุญเต็มก็มสลายเลยอันนี้ดามเชือกเตี้ยเลยดามเชือกเตี้ยบ่งจะมวยดามเชือกเลยเนี่ยประชาชนดามดามนั่งเชือกเลยอ๋อหัตมาดามดามเชือกเตี้ยดามเบงดามกะกีก่อนจะตำดามกับโพตำบันก็ไรให้ตำเชือกแก่ตำไอ้นะประชาชนเวียดทมนะยังใบกอสางไอ้ตีโยตาดามเชือกน้องไอ้ชราดามดามเชือกเชือกจุ่มเรียงหางคราวไม่สะอาดกราลบอกราลอัดอีกอย่างตึ้มอยเวียใบมามใบผู้โอ้ยนึกสรุปละบ่สะอาดตาเวลาน่ะจะมาทมาทอดก่อนหน่อยเมื่อติดทอดอโยมเมื่อมาไอ้ซองใส่เนี่ยทางกระไรแต่เละบางมุกเลยเนี่ยตามเจอได้นึกไปเลยนี่ก็เธอลุ้นไอ้เนี่ยเธอรอกระไรดักสะเพอตุกมือกุยมือเลยนี่สะเพอทำไมอ๋อลุยจีรันยมรอมรอบานแมนติงมาดองบานซอมรอบตัดชั้นนำรอบบานมาหนึ่งวัดโยบิไทยพองขมายพองเนี่ยมาเตอร์ไทยดักสะเพอเตอร์จะมวยมาวิ่งประมูลมาบาลังมาตามพลอยกิทาอ้อยพองไอพองอาตำรวจไปท้าอ้อยไปซัวเราบ้องโยไอ้กี้นึงนองทงเนี่ยทมไหมอัดกระโรดังปรับทาสเพย์ไปทาอัดกระโรเดี๋ยวทาเองจ้ะเคยเจอสปริงสปงไปนี่เป็นได้ไปดอกไต้หวันนี่เป็นโซดนี่เป็นทอมจำไหนนี่ก็ทาทากระทาเนี่ยโยมก็ทากระทาเนี่ยโยมได้เลือกเปียทากระทาเนี่ยกัมพีเนี่ยอาตากาธานั่งจิตตัวบาลีซอดเต็มตอนปลายยึกไม้ดิอาตากาธานั่งจิตเปียบอเปรียร์ฮอนได้อธิบายโพนิกาวิมีนใบวิมีนใบภายในโบกิโจคนี่ตีมวยเปียบอเปรียได้มันตอนโจลของใบดอนนะโยมอธิบายประเทมเปียบอเปรียอธิบายเปียบอเปรียมาจำในที่คือเปียบอภาษาได้บทประมูลกันเรียนได้โลกจิตได้โยลเปียให้โลกช่วยอธิบายยังไอจำในมาเพียที่คือบานมอเปียร์ฮอนซาแบบเซ็งเซ็ง
นังคาถ้ากระทาปันปุตเดกาสดกันเนี่ยเด็ดจำในปุ่นนี่กระทาถ้าเดกาจานี่เดกาจานั่งปุ่นเดกานั่งคือเชียปีอธิบายมวยกับปีอธิบายปุ่นตะบายชนะได้ปันท้ายมันเชียประกอบทัตเตอร์ดิกรณ์บานโยมือเตรดิจานาโบกับไทม์ยังกันนะรัวเนตเธอกับปีเดกานั่งจุนกาโกเปรียยาบุกโกลเด้งมองไอจุนกาโกเนตเราตรงกับปีประตรายไปดอกเนตเดกาธาระเบิดระบายน้องประเทศยังตือปัตตานี่เหมือนแมนเชียปุ่นเดกาเต้ยองจีกาเหมือนบ้านเลยคือท่าสำราญยองท่าเตอร์ตันจังหวัดบ้านเลยโนปุ่นเดกาเนื้อเลือดโนเต้อันนี้กรณ์เมื่อนำใบจมลอยได้หนึ่งกับปีอันนี้อันนี้กับปีไพร์บัลเลยให้โยมจะจัดทำไมเอาหน่อยเถอะปันมันเอาต้องไว้นะโยมกูหอเราลอยบ้านทำไมเราหมานเอาใส่ซันหรือเอาอันนาเอาอันนาได้ทำไมเมียนเฮาเอาไว้ไว้เอาบ้านแต่สะเพอเอาหมานเนี่ยทำไมจะจัดสะเพอจริงซ้อมแต่สะเพอตุ้งไงกระเอาได้ยังเมินอ๋อยังมันสักษาอ๋อได้ยังแหละบองเอามันตีนามวยตุ้งด่าตุ้งขนมบานาไลสะเพอมวยตุ้งหนูพ่อเมียนโกดายจีบดอย่างหนาโอ้ยเรื่องโกดายจีบดเนี่ยทำไมดึกเมียนไอทองดอมเนี่ยปีมวยก็จะจองศึกษาโพเดกายบานออกมาดองน้องก็ไปเดือดทำไมยัยไม่เนาะทำไมจองศึกษาไว้ได้หาทัดเดกาทักกะทาโพเดกาในออกมาซาไอ้ดังจำได้ไปเชียร์ภายในพลอยโลคละก็ตอนนี้โยกตึกซาจวบสังคมไอ้จุยบรรยลบางบางไฮบางเรียนโอเคปนังเต้สอลเปย์ได้ใส่สอลกูปัดได้บัดได้ครูนไอ้กระทำแบบยุโรธรรมฮานะฮาสับฉน้ำอะไรมาเพย์เพย์เปิลเลยฮาสับฉน้ำสมได้ทอพายเจมาเพย์ฉน้ำติดสอดดับฉน้ำของเราเนี่ยปฏิบัติปัสนาได้ครูนัยปฏิยาเป็นเพย์ฉน้ำนั่งไอทาจุยบังเรียนพองศักดิ์ซาพองแต่ปนังไอ้ยมีในทองดอมจับบันกระคลายคลายจีบัดคลายกระไปง่ายจะไปอดคลำสายคลายคลายยังไงอันนากดอันนาเคยนะเวรช่างไงฮอตอะไรต่างกุยเกิดประมาณชั่งน้ำสักเรียนไอเรียนไอโยบปนปปนให้มันจบนะเนื้อเกาเด็ดเนาะดำใบโคลนไอดำใบปปนของดำใบเกาพองนี่มันตอนกระดึงสังคมไหมกระตัดดำใบนั่นเลยมือขึ้นเยอะกันอ๋ออายุชีวิตบัดบาเวลสไลด์เราออกสะอาดวอดมาอ๋อวอดเกี่ยววอดอรหันตารามปลายท่ารามรบบอกปลายอรหันทมาเอาแต่โยมสู้วอดทมาจองเห็นปราบไม่ขมาเกย์ไปอรหันตารามรามรบบอกปลายอรหันตุท่ารามได้มีปลายอรหันเนยยังกบาลอารามได้ทะเลาะมีอรหันเนยอาตมาเป็นดังไหนดังปีดามาราฮอนออดเนี่ยไปหมุนปลาไหลดังตะออดปลาชิมัวไปจอบมาอย่างไรเถื่อนเหม็นนี่ดำสไปเปรย์อย่างมาสไปนั่งวอดสมามันสบู่อ่ะปุ้ยอย่างมาวอดมั่งวอดนั่งลังเงิดมั่งโจมาไปทั้งไงโดยยุบจังปันเอาไปงอปเตงงอปพร้อมขึ้นเหนียวพวกดำซาสมาขึ้นเหนียวเนี่ยคลอยก็ไม่ดำเลยนะโดยท่าโกนจ่ายจำนวนคลอยอดกันนั้นวิบัยตะพลายสีเราไปจ่ายก็ดำดำพร้อมขึ้นเหนียวเราไปงอปมันต้องงอปต้องอ่ะนี่เราใส่ซอลมาดำนู้นไปดำอะไรนั่งเงิดเชิงไอ้สบายสุดนี่สไปเปรย์มันดำถมถมอ่ะเมื่อดำมีมันโตอยู่นะมีดำถมยันนังเตี้ยหนอดำหนุ่มถมยันนังเตี้ยหนุ่มดำหนุ่มประมาณดำอะไรน้องกับเจ้าเออถึงเวียงหัวเลยโบแต่เนี้ยเบ้ปะหันเนี้ยดำวิอ่อนปุ่นเนี้ยพอดรอไอ้เสือเมียนเนี้ยเสือปุ่นเนี้ยผมเมาเลยสกปรกยังยงยงไหมจนเนี้ยรวมนั่งสกปรกไม้เมียนบุญ
រស់បែបនេះឃ្លាំងអ្នករសាទុកដាក់របស់របរខាងរសាទុកពួងហាយរស់នៅនៅបែបម្ចាស់ផ្ទះអានេះសពគ្រប់ហ្មងមិនមែនត្រឹមតែរសាទេអានោះប្រមូលចូលទៀតធ្វើមិនឲ្យចម្រើនការពារផងអភិវឌ្ឍផងចំណែកមួយទៀតរស់បែបកូនង៉ែតនេះពួកផ្ញើប្រានដឹងតែស៊ីស្រាប់អីស្រាប់គេងុយទឹកឲ្យគេលៀងអាចឲ្យណែរបូលអីមួយទៀតរស់បែបអតិទេពម្នាក់ផុតចាក់ដីជើងទុំដីក្បាលជាប់មេឃចាំតែប្រដាសារហូតអាណាធ្វើខុសអញជំទាស់អញដាក់ប្រដាសារឲ្យធាក់អន្ទរធាក់ប្រែតបើសរុបទៅអ្នកតែមួយហ្នឹងមានតែមួយតែយកជាការបានពេលយើងស្រុកយើងធ្ងន់មិនសូវមានអ្នកសាងជ្រើមានអ្នកស៊ីខ្ញុំមើលដាំស្វាយស្រុកថ្មមើលអ្នកដាំមានម៉ានអ្នកដាំម្ដងងាប់ងាស់ព្រោះអ្នកក្រោយគេទៅបេះស៊ីទាំងអស់ធារបស់អ្នកមានគុណដែលបូជារួចតើកណាត្រូវរសាទុករឿងចាត់ចែងយ៉ាងណាជាការគួររឿងធាតឆ្អឹងណាយើងនិយាយថាឆ្អឹងខ្ញុំធាតហ្នឹងថាឆ្អឹងម៉ែឪយើងគោរពគាត់ការគាត់នៅរស់ពេលដែលគាត់ស្លាប់ទៅគឺសល់តែឆ្អឹងក៏ពិតមែនហើយប៉ុន្តែយើងជាមនុស្សម្យ៉ាងមនុស្សចេតនាធ្លាប់មានជាមួយពុកម្ដាយនឹងផងយើងទៅបោះចោលប្រដេផ្ដាស់ដូចនាយអញ្ចឹងក្បត់ចោលនៅព្រៃទៅប្រដេតាមទឹកទៅទៅលើដើមឈើទៅពួកនោះសោះពួកទាល់ទៅខ្ញុំដូចខ្មោចនៅទន្លេអញ្ចឹងវាទាល់វាអត់មានដីកប់វាមិនដឹងទៅបូជាអីហ្មងផ្ទះអណ្ដែតលើទឹកអញ្ចឹងម្យ៉ាងទៅវាមិនបានទៅកឹកកោអីរឿងងាយឆ្ងាយនេះសាតត្រីឲ្យទៅរស់រស់ដល់ពេលអញ្ចឹងប្រដេតលើដើមឈើមិនសមទេខ្ញុំប្រដេតទៅលើដើមឈើប្រដេតទឹកចោលដាក់ចូលព្រៃឲ្យខ្មោចឲ្យឆ្កែចោកស៊ីឲ្យក្អែកហែកដូចនៅទន្លេនៅឥណ្ឌាអញ្ចឹងប្រដេតចោលតាមទឹកដុតខ້ອຍប៉ោងចោលដូចសមចេកអញ្ចឹងប្រដេតទឹកទៅស្ពីងនៅអញ្ចឹងយើងមិនអាចធ្វើយ៉ាងបានទេខ្ញុំកាលតែយើងគ្រប់ម៉ែឪយើងនៅរស់មិនពេលនេះគាត់ស្លាប់ទៅយ៉ាងហើយណាក៏ធ្វើសាមីកម្មសមគួរដែរខ្ញុំគ្រាន់ដុតគាត់ណាគិតដល់រឿងផែនដីនឹងដែរកាលបើអញគិតដល់ម៉ែឪអញក៏គិតរឿងផែនដីដែរកប់បានទេជាដីធ្វើចាក់ដីបានទេជាវត្តអស់លុយច្រើនណាអាបើសិនមកលុយអញធ្វើអីបើជាដីវត្តទៀតជាដីរត់អញ្ចឹងយកតាណាដុតដុតតាណាក៏បានដែរកន្លែងលគេក៏ដុតព្រះផ្ដាស់ធំក្លិនដល់គេគេខ្លាចដុតកន្លែងរួមគ្នាលមិញធ្វើតែមកកន្លែងទៅដុតបានពី3ភូមិដុតហើយយកធាតរបស់គាត់ដាក់ក្នុងកោដហើយដាក់លើក្បាលដេករបស់ខ្លួនទៅមិនចង្អៀតទេខ្ញុំកោដមួយអាចដាក់បានមកផ្ទះថ្ងៃណាទៀតណាស្លាប់គេដាក់នោះទៀតក៏បានដែរប៉ណ្ណឹងសំគោះហើយខ្ញុំប៉ណ្ណឹងដុតគាត់រៀបចំកប់អីស្រួលបួលកតិកតីនោះជំរះបោសម្អាតឲ្យស្អាតកុំឲ្យជាប់ក្លិនជាប់អីស្អុយដល់វត្តយកឆ្អឹងមេដាបេដាដាក់កោតដាក់លើក្បាលដេកក៏បានដាក់តាណាក៏បានដាក់លើក្បាលដេកទៅល្អបន្តិចធ្វើហឹងមួយដាក់ទៅខ្ញុំកុំទៅថាអីជំនឿប្របីនេះអីចឹងវាមិនមែនជាតែជំនឿណាខ្ញុំរូបភាពខ្លះវាមិនមែនជាជំនឿអីទេសម្រាប់អ្នកយល់ទាំងឡាយធ្វើទៅមិនជំនឿទេមនុស្សដែលមានការយល់ដឹងហើយខ្ញុំស្គាល់ថាអ្វីជាបុណ្យអ្វីជាបាបច្បាស់លាស់ក្នុងចិត្តទៅហើយការធ្វើរូបភាពខ្លះវាហាក់ដូចជាជំនឿប៉ុន្តែនោះមិនមែនជំនឿទេខ្ញុំធ្វើចុះធ្វើហឹងធ្វើអីមួយទៅយើងមិនមែនទៅគោរពអារិយអ្នកតាឯណាសុំក្តីសុខឯណាមកពីនោះអត់ទេម៉ែឪរបស់យើងយើងទឹកលន់ដឹងទៅអញ្ចឹងណាប៉ណ្ណឹងសំគោះហើយខ្ញុំសម្រាប់អាត្មាគិតឃើញថាប៉ណ្ណឹងបើយើងគិតគោម៉ែឪត្រូវគិតគោរឿងដីដែរចង្អៀតគេអីគេអញ្ចឹងកុំធ្វើចិត្តដីណាកុំធ្វើអីរៀនអ្នកតាដាក់មុខផ្ទះចោលកដាលថ្ងៃនោះឆ្អៀតលបងបើសិនជាគោរពម៉ែឪមែនអត់ដាក់លើផ្ទះទៅរត់ទៅគោរពទៅដាក់អីហាលក្ដៅនោះកប់ភ្នោចោលដាក់បលាស្រះពីលើយូយូយកមន់ទៀទៅថ្វាយអូយម៉ែហូបទៅឲ្យអញនៅកដាលក្ដៅបើម៉ែហូបបានអញស៊ីមន់ស៊ីទាឯងប៉ុន្តែអញនៅហាលក្ដៅរាល់ថ្ងៃវិញនេះវាត្រូវគិតអញ្ចឹងផងបើសិនជាខ្មោចមានមែនដល់ថ្ងៃដល់ខែយកមន់ទៀទៅថ្វាយម៉ែចុះមិនគិតទេម៉ែអញនៅហាលក្ដៅរាប់ឆ្នាំបលាស្រះពីលើគាត់ចង្អៀតប៉ុណ្ណាទៅបើសិនគាត់រស់នៅបើសិនគាត់មានជីវិតមែនខ្ញុំថាវិលមុខហ្នឹងយ៉ាងមែនដុតហ្នឹងខ្ញុំដុតស្រួលហ่าដុតយកមកផ្ទះឆ្អឹងហ្នឹងមិនបាច់យកច្រើនទេពេញគីឡូយកតែល្មមៗទៅបន្តិចបន្តួចទៅគ្រាន់តែទៅកល់ថានេះជាឆ្អឹងម៉ែឪទៅដាក់ក្នុងកោតទៅជាប់បាត់ហើយប៉ណ្ណឹងប៉ណ្ណឹងធ្វើដូចខ្មោចចិនបានទេប៉ះហិនដៃខ្ញុំហ៎ចិនចិនផាន់ដីបើកប់ស្រុកចិនអីណាពូចិនដីធំបើកប់ស្រុកខ្មែរខ្ញុំគាត់មើលវត្តអីទេនឹងពេញស្មារតីចូលទៅដើរទៅតាណាគាត់ខ្មោចចិនចិនដីប៉ុនប៉ុនណាណៃឲ្យខ្មោចចិននឹងបង្រិចរហូតខ្ញុំ
តែកាលណាគេរកស៊ីមានបានគេពង្រីកភ្នោទៀតអាចឹងរៃចឹងទៀតគេថាភ្នោគេថា2ម៉ែត្រ4ជ្រុងចឹងចាំមើលទៅគេរកស៊ីឡើងចាំមើលភ្នោគេធំទៅធំទៅធំទៅមិនដឹងនិយាយយ៉ាងម៉េចហើយភ្នោចិនស្គរសាងថ្មីរហូតមួយឆ្នាំថែមមួយឆ្នាំបន្តិចថែមបន្តិចថែមហើយតើកសាងប៉ុណ្ណឹងហើយយើងទៅគាត់បានទេយើងយកលុយគេថ្ងៃណាមួយទៅគេនៅក្នុងទីនឹងច្រើនគេថាទឹកដីគេហ្មងឆ្នាំណាឆ្នាំណាដែលមានដូនតាគេមិននៅចាប់ពី100ឆ្នាំទៅដីគេបដ ாய் អេម្បានទេណាឥឡូវថ្មីថ្មីនឹងចិនមិននៅនឹងសៃអនុងមើលថ្ងៃមុនលើគេចុះផ្សាយមកថ្មតំផុសទៅដែរនោះបរិមានគេថាមិនចិនបើកនៅបើកហាងស្រីពេស្ចាដាក់ផ្លាក់ប៉ុណ្ណឹងឯងអេក៏ចឹងរាយយ៉ាងហ្នឹងម៉ែយើងក៏ក្រែងល្អឯងណាប៉ុន្តែចិននេះអត់បាននេះខ្លាំធំមិនដឹងថាគ្រប់តែចិនឬយ៉ាងម៉េចប៉ុន្តែចិនហ្នឹងយ៉ាងហ្មងទៅនៅក្នុងទីណាដែរប្រទេសណាដែលបានសក់ដេសាចិនវាមិនមែនថាមនុស្សឲ្យទៅជាប់សាច់ឈាមចិនអាក្រក់ប៉ុន្តែចិនដែលបានធ្វើយ៉ាងវាមានមែនអាក្រក់អក្រៃមែនពួកនោះឆ្លើយហ្មងបើសិនឡើងចិនកាន់មហាអំណាចអីមិនពិភពលោកបែបបានសក់អីតែមើលអាត្មាជាគិតខ្លួនឯងណាមិនដឹងថាការគិតរបស់ខ្លួនខុសទៅអាត្មាថាបើអាមេរិកនៅកាន់អំណាចជាមហាអំណាចសេដ្ឋកិច្ចនិងយោធាអញ្ចឹងចិនទៅតាមក្រោយមិនស្អីទេអូបើឲ្យចិនធំវិញទាំងសេដ្ឋកិច្ចទាំងយោធាវិញពួកអាស៊ីនឹងត្រូវងាប់ឡាវថៃភូមាម៉ែវៀតណាមត្រូវចិនច្បាច់កងងាប់ទាំងអស់បានទេជួយជាតិហ្នឹងពួកអ្នកកាប់ដាវទៅល្អប្រហែលទៅមេរៀនរបស់ប្រសាមពុទ្ធបង្រៀនមនុស្សរស់ញោមមិនមែនបង្រៀនមនុស្សស្លាប់ទេគាត់ថារឿងអ្នកស្លាប់យើងអាចដឹងបានខ្លះដើម្បីយល់ពីការស្លាប់នោះថាវាយ៉ាងម៉េចមេរៀនពុទ្ធគឺសម្រាប់អ្នករស់ញោមអ្នករស់ណាយកមកប្រតិបត្តិឲ្យកើតប្រយោជន៍អ្នកស្លាប់មានប្រយោជន៍អីកាយ1កាយ5បញ្ចេញរិទ្ធហើយនេះញោមគេតែប្រហោះមកថ្ងៃមុនថាបើកឯណាបនទេស្ជាណានៅអីកោះកុងហើយនៅអីសេនុអូយ៉ាប់មែនទែនដល់បងមិនដូចឡងសុភាពសោះឡងសុភាពដេកសុតតែមិនសិនតិចជីសិតតាឡានអូមកវាអាត្មាអត់ទាន់មានមិនសិនតិចនោះញោមបើមានដេកដូចតែគ្នាមានឡានគេឲ្យជិះជិះអាចិះប៉ាត់បើទិញខ្លួនឯងអត់ទេបើសិនគេឲ្យជិះទៅប៉ុនទៅអីម្ដងមកកាលជិះអាចិះទៅរបស់គេល្អហើយទៅប៉ុនវត្តគេអញ្ចឹងគេឲ្យកន្លែងមានមិនសិនតិចជិះអសឹងមួយថ្ងៃពីរថ្ងៃប៉ាត់បើឲ្យទៅរោឲ្យទៅធ្វើយ៉ាងកើតទេថោកទៀតជាអ្នកបោះពីគួរតែរង្គៀសផ្លូវចិត្តស្មាធ្លាប់ទៅប៉ុនគេតើចោមផ្ទះញោមណាទេថៃអីគាត់អ្នកមានអូផ្ទះគាត់ល្អមែនទែនឯងមិនចេញពីស្រែទៅមិនដែរបានទៅមិនសិនទៅជាអីទៅដេកមិនសិនទៅជាអង្ចង់ទៅក្អួតមិនទៅសុខសប្បាយស្អីចង់ទៅមើលវត្តវិញទៅដូចជាប់គុកខ្ញុំទៅប៉ុនគេទៅប៉ុនវត្តគេទៅប៉ុនផ្ទះគេនេះទីថាទៅស្រួលចុះអាត្មាសត្វអោសទៅប៉ុនពេលខ្លះតាល់ពេលខ្ញុំនិមន្តប្រហែលដងផ្ទាល់បដិសេធបានទៅម្ដងទៅមើលវត្តវិញដេកសលេតិទៅផ្ទះគេនឹកឃើញតែវត្តមិនស្រួលទេខ្ញុំហើយបបាក់បបាក់ចិត្តទី1ត្រង់ឲ្យម្ចាស់ផ្ទះប្រកបហ្នឹងហើយត្រូវធ្វើអញ្ចេះធ្វើអញ្ចេះដេកកូនទៅប៉ុនណែងធោះអញ្ចេះសូត្រនេះដល់ម៉ោងនេះដល់ម៉ោងនេះធ្វើអញ្ចេះឲ្យដើរដើរឆែវឆោអង្គុយអង្គុយតាមម្ចាស់ប៉ុនគេរៀបចំណាយ៉ាប់អារឿងទីក្រុងវិជ្ជាជាងអល់មនុស្សច្រើនសម្លេងច្រើនធ្លាប់នៅក្រៅដើមឈើចេះស្រួលហ្នឹងឯងចង់ទៅណាក៏បានដែរឥសរភាពសង្គមមនុស្សយើងកើតមកចេះតែឲ្យគេបញ្ជាបានខ្ញុំកាលនៅមានលោកធម៌ត្រូវបានគេបញ្ជាខ្ញុំមនុស្សលោកធម៌ច្រើនគេបញ្ជាបាក់ព្រោះនៅក្រោមសម្ពាធអ្នកដតីប៉ុន្តែមិនមែនមកនៅທາງចុះយើងស្រាលោកធម៌យើងមិននៅសម្ពាធគេយើងមិនអត់តាក់តងវិញមនុស្សទេថាមិនមែនតាក់តងទេនៅក្នុងសង្គមមួយតែមានតំណែងមួយមនុស្សជាធម្មតាទេប៉ុន្តែវាមិនរងសម្ពាធគេណាគេប្រកបទៅឆ្វេងឆ្វេងស្ដាំស្ដាំដូចកតកតាអញ្ចឹងបាក់លោកស្មានផប់ឃើញទៅបនចៅតែការក្នុងវត្តនៅក្នុងវត្តធំមួយធំអូយលើគេលើឯងដល់ពេលទៅប៉ុនអាត្មាជាអនិកវីក្បាលអើយចាក់តែការនឹងគ្រូសោដូចអ្នកអមរាឆ្វេងស្ដាំម្ចាស់ទៀន
គេប្រកបជាលោកម្ចាស់ចេះលោកម្ចាស់ចុះជួយរៀបចំក្រាលកទេលតាំងតុកតាំងកៅអីកាន់មីក្រូផងអីផងលមូនជប៉ុនបន្តិចអីបន្តិចបែកញើសកខូឯងសាមណេរទៅអង្គុយធម្មតាចុះសាមណេរគេមិនរវល់ស្អីទៅតែអង្គុយនោះនៅពេលចាតិការមុខមាត់ធំរងសំពាតពីម្ចាស់ទៀនគេស្គាល់គ្នាយូរគេប្រកបឲ្យឆ្វេងឆ្វេងឲ្យស្ដាំស្ដាំឲ្យដេកដេកឆោឆោអង្គុយអង្គុយអាជាអនិកគេចង់បានស្អីបានទៅស្ដាប់គេចឹងនោះគេហៅឯងមកបោជាសោះហើយអ្នកដែលត្រូវគេបោជាមើលទៅដូចជាយកចិត្តយកថ្លើមគេពេកហើយមើលទៅលោកប្អូនជាសំជាពលសត្វអូគ្មានទេខ្ញុំអាត្មាពលសត្វអីគ្មានទេគាត់តែចង់បានពលត្រូវបណ្ឌិតពៀនចឹងដែរមិនពោសត្វអីទេខ្លាចពាក្យពោរិស័តពោរិស័តឲ្យយកប្រពន្ធ2 3ខូចពោរិស័តអោះពោរិស័តមិនចេះតែនិយាយបានទេខ្ញុំលោកបងបុគ្គលណាខ្លះដែលបានសម្រេចនិព្វានក្រៅពីប្រពន្ធគេហៅថាអនុពុទ្ធឧបាសកបាសិកាហ្នឹងខ្ញុំក្រៅពីប្រពន្ធឬព្រះបជ័យកពុទ្ធណាវាមាន2អ្នកដែលបានពលត្រូវនៅបណ្ឌិតពៀនមាន2ពួកទៀតក្រៅពីពុទ្ធទី1គេហៅថាអនុពុទ្ធភិក្ខុភិក្ខុនៃសាមណេរសាមណេរីបាសកបាសកាហ្នឹងណាអ្នកណាដែលមានក្របពុយល្អហើយបំពេញនៅពលៈ5យ៉ាងដល់ព្រមហើយពេលដែលស្ដាប់ធម៌ប្រសាមពុទ្ធវិបស្សនាបញ្ញាកើតឡើងអាកាត់បានពលត្រូវនៅពៀននោះអ្នកត្រាស់ដឹងមួយមួយពួកទៅមួយទៀតគេហៅថាបជ័យកពុទ្ធបជ័យកពុទ្ធនេះអត់ស័យព្រះទេព្រះត្រាស់ក្តីមិនត្រាស់ក្តីគឺគេត្រាស់ដឹងខ្លួនឯងហ្មងគ្រាន់តែអត់មានសមត្ថភាពក្នុងការជួយមនុស្សទេអញ្ចឹងអាចពលត្រូវបណ្ឌិតពៀនដោយខ្លួនឯងអំសំបារមីប្រមាណជា2អសង្ខៃ150000កាប់អាចពលត្រូវបណ្ឌិតពៀនដោយខ្លួនឯងប៉ុន្តែมันអាចប្រោសណានាបានទេយល់ទេมันអាចបញ្យលធွာគេឲ្យពលត្រូវបានទេវារបៀបដូចញោមដេកយល់សອບអញ្ចឹងច្បាស់លាស់តែខ្លួនឯងមិនដឹងនិយាយប្រាប់គេមិនយល់ក្នុងយល់សອບថាវាមានមែនប៉ុន្តែមិនដឹងយល់គេមិនឬមនុស្សកោដេកយល់សອບអញ្ចឹងអូនិយាយមិនកើតទេបាននឹកតែក្នុងចិត្តព្រះបជាកពុទ្ធនឹងលោកពលត្រូវនៅពៀនមែនប៉ុន្តែលោកគ្មានសមត្ថភាពក្នុងការបញ្យលគេបានទេអញ្ចឹងលោកអត់មានអត់មាននៅសព្វញ្ញត្តិញាណអត់មានត្រាស់ដឹងធម៌សពគ្រប់ឯណាធម៌ណាដែលនាំឲ្យពលនៅពៀនលោកត្រាស់ដឹងតែប៉ុណ្ណោះมันអាចសម្ដែងជីវិន័យប្រសោតអភិធម៌សពគ្រប់ធ្វើឲ្យសត្វត្រាស់ដឹងបានទេអញ្ចឹងអត់ស្មើជាមួយនឹងព្រះពុទ្ធទេគេហៅថាបជាកពុទ្ធបជាកៈបជាកាងប្រែថាដោយឡែកអ្នកត្រាស់ដឹងដោយឡែកដោយឡែកពីព្រះពុទ្ធត្រាស់ដឹងដោយខ្លួនឯងបជាកៈនឹងប្រែថាផ្ទាល់ខ្លួនណាមែនតើខ្ញុំមិនចេះតែនិយាយទេនៅក្នុងក្រុងអត់បោរិស័ទឯណាទីថាទៅនៅម៉ាស៊ីនត្រជាក់ម៉ាស៊ីនអីហ្នឹងអាចថាគេទម្លាប់នៅមិនអីទេណាតែអាត្មាទម្លាប់ជិះឡានជិះអីចឹងគ្រាន់តែឃើញឡានហ្នឹងស្អប់ឡានហ្មងអាឡានគេល្អល្អហ្នឹងទីថាចង់ជិះទៅចុះអាត្មាឃើញគេជិះឡានគេចេះទ្រាំបានអាត្មាគ្រាន់ធុំក្លិនឡានចង់ពុលបាត់ហើយតាមមុនលប់នៅសៀមរាបនៅព្រៃអត់បាយព្រឹកផងឋានបាយតែម្ដងព្រឹកឡើងម្ចាស់ទៀនគេមកមុនតាំងពលឹមអាឡានគេថ្មីហ្នឹងដឹកឆ្លងកោផងមែនទេដល់ពាក់កដាលកោនោះមានបើកឡានក្អួតមកសាសិនបិះងាប់ដឹកគីអកាម្ចាស់ទៀននឹងគិតទៅរឿងចង់បានប៉ុនហើយដឹកគីអកាអ្នកទទួលទៀនវិញដាច់ខ្យល់នោះនេះក្អួតពេញហើយលោកវាមិនទៅលប់ជិះឡានហើយនៅព្រៃនៅអីចឹងវល់មុខវល់អីចង់ងាប់ម្ចាស់ទៀនគិតទៅរឿងប៉ុនគាត់ទៅឡើងឋានសួគ៌គាត់នោះដប់លោកទៅចង់ងាប់ចង់រស់មកមុននឹងភាក់ពីព្រលឹមតាត់បានបាយឆានផងបើនៅអញ្ចឹងខ្យល់បរិសុទ្ធល្អកណាអ្នកក្រពុលបសិនតជាគុណម្ចាស់ព្រោះមិនថ្នឹកនឹងរបស់ទំនើបទៀតហ្នឹងឯងញោមពុលដែរអញ្ចឹងប្រសងលើកដៃថ្វាយគុំកុហាលើកដៃផ្សាយគុំក៏មិនបានទេខ្ញុំប្រសាមពុននិយាយពីវិន័យណាគុំតន់និយាយពីរឿងធម៌សំគួរនិយាយពីរឿងវិន័យសិននិយាយពីរឿងច្បាប់ព្រះភិក្ខុធ្វើនៅអញ្ញលីកម្មអញ្ញលីកម្មគឺកបងដៃឈើឈើលើកដៃស្ពះគេអញ្ញលីកម្មអញ្ញលីកម្មវន្តនកម្មអានេះក្រាបក្រាបហើយងើបក្រោកងើបក្រោកនោះណាអាថ្វាយគុំលិតងើបលិតទីគង់ហើយដាក់ក្បាលទៅដល់ដីនោះ
អានោះគេហៅថាវណ្ណវណ្ណនកម្មអភិវណ្ណនកម្មចំណែកមួយទៀតអញ្ជលីកម្មមិនមែនថ្វាយមកគុំទេគ្រាន់លើកដៃសាពះប្រណមអោនអោនទៅរកគេនោះដូចថ្ងៃនោះសាពះគេទន់ទន់រកគេនោះណាហើយមួយទៀតសាមីជាកម្មច្បាច់ដៃច្បាច់ជើងយកទឹកឲ្យផឹកបក់ផ្លិតកម្មសំគួរអនុប្រសាងពុទ្ធអនុញ្ញាតឲ្យភិក្ខុធ្វើដល់ភិក្ខុផងគ្នាដែលបួសមុនភិក្ខុបួសមុនធ្វើដល់ភិក្ខុអភិក្ខុបួសក្រោយធ្វើដល់ភិក្ខុអ្នកបួសមុនសាមណេរធ្វើដល់ភិក្ខុអញ្ចឹងបានសិស្សធ្វើដល់ឧបជាអាចារ្យបានឬថាភិក្ខុមានប្រសាស្មើគ្នាក៏អាចធ្វើមួយគ្នាបានដែរតែសម្រាប់ភិក្ខុมันអាចធ្វើកិច្ចទាំង3យ៉ាងមិនបានទេអញ្ញលិកម្មអភិវន្តនកម្មសាមេជកម្មចំពោះក៏ទេភិក្ខុណាធ្វើត្រូវបាត់ទូកត់អានេះនិយាយពីរឿងអាបាត់មកនិយាយពីរឿងច្បាប់ព្រះបាត់មិននិយាយរឿងធម៌វិញមនុស្សដែលសំពះគេនោះខ្ញុំគិតពីរឿងទឹកចិត្តតើជាអ្នកបោះជាអ្នកនឿយណាយជាអ្នកប្រាថ្នាតិចសូតាហេតុអីបានត្រូវទៅថ្វាយអង្គមក៏ហ្នឹងតើថ្វាយអង្គមអើត្រូវស្វាក់សំពះគេនោះសំពះដោយចិត្តអីជ្រះថ្លាឬយ៉ាងម៉េចអត់ទេខ្ញុំឥឡូវបើថាជ្រះថ្លាបានតែថាល្ងងនោះមិនសធាទេគាត់ជំនឿងប់ងល់ឥឡូវថាបើមិនជ្រះថ្លាទេឥឡូវថ្វាយអង្គមទៅអីលើកដៃសំពះទៅអីមានយកចិត្តគេនោះអានោះមិនត្រូវទេខ្ញុំថោកទៀតជួនកាលខ្លះមិនលោកហ្នឹងចេះតែសំពះទៅនោះមិនលោកហ្នឹងចេះតែសំពះទៅជួបបួសហ្នឹងមិនលោកហ្នឹងសំពះគេសំពះឯងហ្នឹងមានបាក់អីរឿងសំពះគេចាប់ពាក់ចពោទៅអររោគលោកឡើងឆាន់អាត្មាមិនទាន់ទេមិនទាន់ដល់ម៉ោងឆាន់ផងខ្ញុំនេះវាលធំអ่ะខ្ញុំចាំមើលថ្ងៃណាមួយអាត្មាដើរទៅត្បូងទៅខាងត្បូងវត្តមកថតវាលមកមើលវាលលវឹងលវើយនោះខ្ញុំបើឆ្ងាយទៀតត្រង់បានដល់ភូមិមួយទៀតនោះឆ្ងាយមែនតើត្រូវជិះកង់ជិះម៉ូតូតាមនោះតាមវាលនោះតាមខ្នល់គេនោះឆ្លងទៅជើងហ៎ប្រហែលគីឡូដីទៅនោះត្រង់បានដល់ភូមិមួយទៀតអូផ្លេចថតឡៃនេះទៅនេះកន្លែងគេដាក់ខ្មោចតែខ្ញុំពេលណាដែលខ្មោចងាប់គេមិនតន់ដុតគេយកមកដាក់ទៅហ្នឹងឯងមិនសល់មិនដាក់ទៅហ្នឹងឯងប្តីទៅហ្នឹងហើយលោកអង្គុយត្រង់នេះនាំគ្នាសោតធោះបាំងស្គរទៅពេលដែលខ្មោចបោជាឲ្យលោកមកនៅវិញខ្មោចមកជូនទៅភើរត់នេះយកទៅភើចេញសិនទៅនៅកន្លែងផ្សេងដល់ពេលបោជាឲ្យមកនៅហ្នឹងម្ដងខ្មោចខាតខ្ញុំកន្លែងបោជាខ្មោចទេហ្នឹងល្អជាងកត់លោកគេកត់អាត្មាយ៉ាប់ជាងកន្លែងបោជាខ្មោចមើលឡៃណាក៏មានរូបព្រះដែរព្រះនេះក៏ព្រះទៀតម៉ែយើងស្រឡាញ់ព្រះឡៃណាក៏មានរូបរកឡៃដេកមិនបាននៅលោកខ្មោចដល់ពេលគេបាំងស្គាល់គេដុតទៅណាឯងជប់ឡើងទាញទ្វារបិទទៅនេះឆ្កែចូលដេកហ្នឹងឯងឆ្កែកន្លែងកក់ក្តៅរបស់វានេះឈ្មោះអ្នកកសាងខ្ញុំមិនមែនឈ្មោះអ្នកស្លាប់ទេកសាងដោយណាហ្នឹងទៅបើតែកន្លែងបោជាខ្មោចដុតខ្មោចខ្ញុំចោលឈ្មោះគាត់ទេណាមកអានមើលចំណាយទៅផ្ទាំងថ្មនោះសម្រាប់ទេឈ្មោះជាងដល់ថ្ងៃណាអំពាល់ទៅនៅពៀនហ្នឹងមិនដូចយ៉ាងហ្នឹងទីដាក់សរសេរផ្លាត់សរសេរខុសរបស់គាត់ហ្នឹងបានទៀតកន្លែងដុតខ្មោចទៅហ្នឹងកន្លែងហ្នឹងឯណាមួយមានដីចង់យកឡងចេញដែរតើចង់ឲ្យចាយកឡងចេញដកតតួឡងចេញទៅដាក់ជាងមកធ្វើគាត់នៅម្ដងហ្នឹងមកខាតកាត់ដបូលចោលធ្វើដបូលថ្មីឲ្យលោកនៅម្ដងពេលខ្លះលោកមកនៅកន្លែងហ្នឹងតើលោកចង់ដឹងសឹងដែរ
nhôm hiền nát về giống lông tinh mê điện ấy tròn tầng đặt nụ tơ này môi để ăn nụ tơ nó các bạn này miền khmer nam khơi chúng khơi này đặt hai che tro luôn khơi sọt ấy nhôm sờn trong đó đấy, tẹt vì là nhôm man phải đam chơi đó đam chơi đây nhôm man bắt đam. Nè cua bé này, nè rư bé ta nhôm rư bé từ lẹ màu. Mà phật nó có phô rồi này. Sợ phô bên sợ phép này đàm chơi đấy nó rô bàn chô. Nhóm đàm chơi đấy nó ai dụ bàn chô bọn chân nằm. Đàm chơi đấy đàm phô. Số thái đấy mà đàm chơi phụ nâng vi rô bàn chô mấy. Nhưng mơ bị hại bảo viên mới. Nhưng mơ rư bảo viên này. Rư bảo viên nó đầm nào nè thơ cá. Nè bơ chi về chết về chết đào. Cứ nè để chân giật ca một phép bơ chi về chết đó nè. Nè bơ chi bơ tức nó về chết đào nè thơ cá. Ai chấm này nè từ tua phó miền từ môi nọ đào đào miền từ môi đấy bàn tay rứa thơ ca chưa đàn đào pe giăng pe na đại đàm cô viên ngóp anh đi chập đàm ca đào một đồng này anh đi thông tới tới chợ đào một đồng đào pe giăng trong đi ngóp đồng anh đi ngóp nè anh đi bà đi ngóp nè anh đi rồi ta đang ngóp bị từ lẹ mây một tiệt đấy anh không đồng khăn không đồng khăn không đồng kẻ ta cái hà ta tập bộ nè lẹ bóng á đam chơi đây về tập bộ nè lẹ bóng tập bộ mấy thiêng à phụ nè râu chi về chiết trâu phụ nè chạm xí về miền nam muối nó về thành công dương với miền đôi đam chơi đấy nhúng nè xí về chơi đàn nè bơ nè lẹ bóng nè râu cũng bị tách nhà mình về lê chạp thăm ăn nơi bảy vây nhầm vọt này nơi sọc tiền đấy miền tây nhóm tiền đã sọc nơi bài nó phải câu gần đấy rừng sẽ đập thoa mình chăm nhôm, aska sẽ đập thoa mình chăm nắng mông pi sàn nhà, là ở toàn dây rừng dối là dây rừng chăm thân, sau bài thay dương mệt chăm thằng strong của cua chăm ăn khla, bờ sẽ đập thoa mình chăm mông pi sàn nhà bò nhôm sầu, vị thi phước hát sàn nhà, ao miền làng quê nhung, cứ phước hát đòi nay cảm mà than nhôm, mà đôi đây miền sa mạc thị nữa, cả na sa mạc thị chặt cả láng sàn nhà khẳng. Vật hạt cam bát than đôi anh apa na sát tệ chứ bậc cô đành cùi hơi dọc chặt bọc luôn tam cho đòn ham trên chỗ đó bên này đây vật hạt được nong rừng nhiều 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 chia bảy trăm tháng ngày mặt ngày cả làng mau mặt ngày cả làng mau vợ ơi sát tệ bọc nhôm nó sập bồ cả ta bồ được bồ để sát tệ cả na bồ để sát tệ sàn nhà của miền này bồ sàn nhà nó sát tệ thơ ca mũi kia chặt tang móm sát tệ bồ được bồ sàn nhà nó cứ sập bồ cả chạm mà lo mà giáng vì tẹo tông này sọc phẹp không bởi tân nhôm sọc phẹp mình lo của mình chạm này vì tẹo tông này cái nữa cái mình lo sành nhá có ọt bồ để bồ này bà cái nó sọc phẹp lo bồ tiền vật hạt lời chất đòi này cầm mà than phong ở nâng bà cái chạm à thầm á có sỏi cá chạm này vì muốn chạm chả ăn à lỡ sỏi để xa can tua sạp nâng phong nơi giúp chơi đời phong tới
សុខភាពមិនសូវល្អហើយមិនបានវឹកហាត់ដូចមុនតែពេលយើងខ្សោយការចាំដែរពីមុនប្រកាយចាំសភើអីចឹងមើលតែម្ដងចាំជាប់ទាំងអសហ្មងជួនកាលគាត់លើគេញ៉ៃសោះហ្នឹងអាចចាំបានថាដូចសភើកើតមកសន្លឹកពីសន្លឹកហ្នឹងមើលតែផ្លែចាំបាត់ហើយបើជាគៀថាវិញគៀថាដែលព្រះដូចអីមโนពពាំងកាមាធម្មាហ្នឹងមើលតែម្ដងក៏អាចចាំបានគាត់ថាហើយចាំដែរបើឥឡូវអត់ទេវាមានហេតុបច្ច័យមកពីសុខភាពមិនល្អនោះផងចិត្តអសេមសាមគិតច្រើនហើយមិនបានវឹកហាត់ដូចពីមុនដល់ពេលអញ្ចឹងខ្សោយការចាំចម្រើនពរញោមប៉ុណ្ណឹងចុះញោមថ្មគ្រាន់តែឡាយថតធម្មតាចម្រើនពរលាញោម